យកលុយទៅកំផ្លាញ់ចោលតែគាត់ដឹងថានឹងវាជាជម្រើសដែលអត់ឆ្លាតវៃ
chúng ta có những việc mình làm một pi ca để dân khoa khát nơi chúng này đơn phần này hay rằng vậy thôi vì luôn ca để dân khoa khát chúng này đơn phần này vậy thôi phở dân mình miễn vị thi nên không ca ca pi lôi bỏ dương chẳng á và chẳng thay nếu khi mình châu mà đó môi trường thiên môi miễn tha ta thương mấy tầm bây giờ một cô này nó còn miễn chúng này đơn phần này hay rằng vậy thôi và ti môi để khi mà đọc khơi những đại liên pi cứu đồ đá là bay bay được một lúc đại quạt cứ chia thay là bay đôi chi lục đồ nào tram lục Robert kỳ sự kỵ hay những cứu thôn bao nhiêu môi tiếp được luôn nhưng ban mình chọc cam thì đồ đá là quạt mà cả chọc tạm đó và nơi cứ lục thì hào cái cờ đại quạt cứ chia và sự thay để miễn một là bay là ba không ca nông rương ở đây mà thôi nông chỉ vật và chẳng cứ trong ban rộp khơi tha a cầm băng pram giang để chia a cầm băng pẹp pon chỉ muốn những phép slap với này rành thôi cứ tí muối cứ ca pẹp pon chỉ muốn những ca vô này tùm tùm chùm nôn đồ la để dừng rộp bàn chẳng nhóm trong chay cũng lại chút mong ôn thả nó bây đăng hai bộ cô lùm nẹ nữa quạt miên phép slap với này rành thôi cầm rạch nà cứ dừng vô chỉ muốn những chùm nôn đồ la để rộp bàn có thể bong ôn mà nẹ để rộp lôi bàn mặc hai mà rồi đồ la chẳng quạt miên ai chú tiếp chỉ nẹ để quạt rộp bàn pi rồi đồ la bong ôn mà nè đại rô ban mà khai pi quan là quạt bên ai chụp phu chiến bọc côn mà nè đại rô ban mà khai mà quan là chẳng á bạn chẳng cứ ca để dương miên sản mặt tiếp nó không ca rô lôi ban tràn tại những việc pẹp quan chụp bụi những ai chụp bọc dương này đây cái ao chụp ai chụp này ở anh được thô cứ pẹp quan chụp những ca rô lôi và bị ruốc mới để miên tiếp làm tây hà được thô quạt miên cài này một suối hai mưa khơi những pi nào có được ca chụp ba chỉ nè tây quạt ai trap pi bọc quạt nó bỏ vào mũi bỏ pẹp quan chụp bụi những xe cái cạnh nữa pi thì được ca ba chụp ban ca เมื่อคืนช่วงเปลี่ยนอากาศจังทวยกวาดมีนักการรบลุยบานชานอย่างเกี่ยนึกเปียปอนกับตารามบกวดตากวาดไอ้ปลาปลาหุ่นยืนที่สมบูรณ์บกวดนั่นแหละบานกับรัตนาบานจังคือนึกเบียใบฉลาดซักที่เอาชิมุธาเปียปอนสมบูรณ์กาได้ยืนเจ้าบังไว้ปั่นห้าเตอร์เจียกะมนุษย์เปลี่ยนจานเมื่อคืนปั่นห้าท่าจีปั่นห้าใต้สำหรับบกวดในได้เมียนเขียนในรายทุกองค์ผู้มีสัตว์ไปมีเพียบสัตว์ไปนองเรือเลยกะนึกกวาดเมื่อคืนปั่นห้าเตอร์เจียกะหุ่นบานจังกวาดดอสไลปัญหาถวยกวาดการแตกสลายไปวิพรุกวาดดังคาตามใบโรคโดยบานช้านกวาดเติร์ดแบบไก่ดอสไลปัญหาดารานักกวาดดอสไลปัญหาการแตกทุ่มกวาดดอสไลปัญหาไอ้คนไอ้หายกวาดไอ้ดอสไลปัญหาไอ้เนี่ยใส่ติดในปีนู้นกวาดมีเลยการแตกจานหลังจานหลังนั่นก็คือเชื่อชนกิเซมุยปาร์ตี้ปีกาวะไอชุบไหนไรทุกปีที่ยื่นจองสัมไรเลยเปียกปอนอยู่ในกากาปีเลยคนไอ้โดยบ้านจมูกจูมองปอนดามจังมินมันนึกจิจานในกวาดโรคโดยบานหายให้กับบัตรบังเลยแต่งอ่อนตัววิ่งตาเอาไว้ถ้าจะตามจอมถวยกวาดมินปังหายจังบ่าคือชาวบ้านโรคเคยท่ากวาดกวาดอัดมินไปที่น้องกากาปีเลยบกวาดบ่าจังนึกน้องจุดที่ปีในคลิปสัตว์ไปหาแหล่งทุกนั่นคือยื่นสัญญาหรือกากาปีเลยบกยื่นปีพวกยื่นเหมือนกันแต่ยอดเจ้าโรเลยยื่นเตยแต่เจ้ากุกรองเลยยื่นกับบ้านอ๋อให้นึกน้องนั่งเกี่ยวยื่นประหยัดมันนึกจมูกจมูนมวยจมูกบ่าที่มวยจังสัญญาจะเลยเปะป้อนจมูกหนึ่งเนี่ยฉบับได้หายทันเนี่ยมีตัววีบานจังตัวหนึ่งทีหรือก็กู้หลุมน้องแต่มวยกดบอกเมย์ตัววีหรือเนี่ยฉบับก็แหละน้องมวยอยู่บนบอกกอดนั่นคือกอดมีนหลุมน้องแต่นอมยืนเตยตลาดกาให้ยืนเลยบอกยืนนอมยืนลังเตยตลาดกาให้ยืนเลยบอกยืนจังยืนเถิดแต่เจ้เมื่อถ้ากอดนั่นแหละสลันยืนหรือก็จังหรือก็มันสลันยืนหรือก็สลันเลยบอกยืนจังมันหนึ่งยืนช่วยกาใส่กบกอดยืนเถิดแต่มีกาประหยัดใหญ่ปิดรู้มันแม่นมีนาคาอักรต่างอัติกรณ์ท่าอีกกาประหยัดใหญ่ปิดรู้ประชาชนบางยืงอาจจะจับแต่ยังกอดง่ายช่วยยืงคลายในกรอที่ผู้รู้กอดผู้กายขนาดนั้นจังนะจังกอดเทอร์มันเทชเลยฉบับมาเลยยืงมาจังบกโกลตีปีก็แปะปอนชิมุนเหมือนนึกมวยชิมดุนในกอดมีนที่สั้นในคลายคลุนในมีนโดยกาในกอดเรียบปีปีชิมุนมีนมาจังก็เอาชิมุนยืงประหยัดชิมุนหนึ่งก้นล็อกด้วยก้นกับหม่อมบาที่ผู้รู้มีนเหมือนนึกมวยชิมดุนในกอดคือจีมนึกแต่แกท่าจีใบซายจีปรีจีจุชิมสไนฮะจังนะจังขนมจีบบกอดนั่นคือกอดปอกนาทากอดหนังคลายจีเนี่ยมีนหายยืนลอยปีเนี่ยมีนอ่อยกอดจีเนี่ยมีนจังบอกกลัวใบต้องอายเถื่อยยืนคลายจีเนี่ยกรอบานมือถุงปิดในบานจังยืนเถื่อยจะเป็นกาพร้อมประหยัดจีมวยกอดรูปแบบยืนอ่อนอัดเจ้ากาปีบ่านั่งอัดเจ้ากาปีของนายเจ๊ปีปีคลายคลายแบบนั่งหนึ่งเถื่อยยืนบัดบองลุยกับบอกยืนหายแคล้วโซนหายจีเนี่ยกรอติดบ่ามวยจีโน่ที่คือแปะปอนมวยจีโน่ที่คือแปะปอนตันเดียกี้ตันเดียกี้คือเชียแต่ไรเดียกี้ยาลอยปัญไดกาเดียกี้ยกเลยหยุดยาตันเดียกี้ถึงยี่เกี่ยบ้านลอยลอยเยอะไงบรรทัดดับไหลลอยบางเยอะบ้านแถลจ่อฉันกล้าแต่ยืนเจ้าตรำแต่ยกลอยดักยี่กี้ให้หลวงเปิงคาคลายอยู่เนี่ยมิ้นนั่นคือยืนก่อประชมหมกนั่งคลายอยู่เนี่ยต่อได้ปีพุทธเยอะบัดบ่อการมังกาปลาปลาลอยบางเยอะบ่าให้หนึ่งมิ้นเปะปอนจมูกจมูกกลมเนี่ยก็คือเปะปอนจมูกนั่งกลมเหมือนนึกให้ประคเคอร์ได้เอาชมูทาชมูนกันดาบ่าจังชมูนกันดาจิตใจชมูนกันดาอ้อนอ่ะครับชมูนกันดาละครับคือกอด
គិតតែពីធ្វើម៉េចយកមកហូបដាក់លើតុរបស់គាត់គាត់គិតតែពីខ្លួនឯងណាយកមកហូបដាក់ចានគាត់គាត់ហូបឲ្យអស់គឺយើងអត់បានអីទេណាតែឈ្មោះកដាដែលល្អគឺគាត់គិតថាមកហូបដាក់លើតុឲ្យញ៉ាំរួមគ្នាអញ្ចឹងណាអញ្ចឹងគឺយើងត្រូវចេះមើលមនុស្សហ្នឹងគាត់បើខ្ញុំចង់សម្ដៅលើមនុស្សមួយចំនួនគាត់ប្រាប់ថាយើងវិនិយោគដីទៅដីល្អចេះចេះចេះនឹងឡើងថ្លៃណាហើយបើសិនជាយើងខ្វះចំណេះដឹងផ្នែកភពយើងរើសគាត់ខុសគាត់ឲ្យព័ត៌មានយើងខុសព័ត៌មានអាជីវកម្មទាំងហ្នឹងគឺយើងអាចប្រឈមមុខនឹងការបាត់បង់លុយយើងកក់លុយរបស់យើងណាអញ្ចឹងណាអញ្ចឹងអាហ្នឹងគឺអ្វីទាំងអស់នេះគឺពាក់ព័ន្ធនឹងចំណេះដឹងផ្នែកភពខ្ញុំនិយាយនេះមិនមែនចង់ការដែលនិយាយទៅសំដៅលើបុគ្គលណាម្នាក់ទេគ្រាន់តែជាការដែលជាទស្សនៈដូចជាការរកឃើញជាទូទៅរួមមួយបាទចំណុចទី3គឺពាក់ព័ន្ធជាមួយនឹងមនុស្សម្នាក់ដែលមានចំណេះដឹងផ្នែកភពខ្ពស់ហ្នឹងឯងដើម្បីវាស់គាត់បានគឺវាស់ជាមួយនឹងចំនួនដុល្លារណាអញ្ចឹងបើគាត់ជាមនុស្សមួយដែលមានភាពឆ្លាតវៃក្នុងរឿងលុយកាក់ជាងមនុស្សម្នាក់ទៀតគឺគាត់អាចបញ្ជូនលុយរបស់គាត់ណាធ្លាក់ទៅដល់ខ្ទង់ទ្រព្យក្នុងគណៈពេលមួយដែលមនុស្សភាគច្រើនណាដែលគាត់ទិញតែសម្រាមគាត់រកលុយបានមកទិញសម្រាមដាក់ពេញផ្ទះហើយបោះសម្រាមចូលធុងសម្រាមពេលសម្រាមម្ចាស់អញ្ចឹងនៅពេលដែលមនុស្សម្នាក់ដែលគាត់រកលុយបានមកប្រហែល1000ដុល្លារហើយអត់ធ្លាក់ដល់ធ្លាក់ដល់ខ្ទង់ទ្រព្យអត់បានធ្លាក់ដុល្លារ0ដុល្លារអញ្ចឹងគាត់មិនមានភាពឆ្លាតវៃក្នុងរឿងលុយកាក់ទេពីព្រោះយើងមើលឃើញហេតុអីបានជាមនុស្សអ្នកក្រនៅតែក្រអ្នកមានកណ្ដាលមានឡើងពីព្រោះអាកំបាំងវាអត់មានជ្រើប្រហែលពាក់ព័ន្ធជាមួយនឹងការដែលយើងយកលុយរបស់យើងដែរយើងរកបានទាំងការបំបានហ្នឹងយើងយកទៅຕົកនៅក្នុងណាបើសិនយើងຕົកនៅក្នុងបំណុលយើងຕົកនៅក្នុងទ្រព្យឬក៏យើងຕົកនៅក្នុងចំណាយអញ្ចឹងបើយើងຕົកនៅក្នុងចំណាយយើងចាយអស់ហើយហើយយើងក៏ខំទៅរកទៀតអញ្ចឹងវត្តដកនៃជីវិតរបស់យើងគឺយើងធ្វើការដោះយកមកចាយចាយហើយទៅធ្វើការទៀតអញ្ចឹងជីវិតរបស់យើងនឹងត្រូវការជួបនឹងការលំបាកនឹងការហត់នឿយអស់មួយជីវិតប្រភេទមនុស្សទី2គាត់លុយដែលគាត់រកបានមកគាត់យកដាក់នឹងខ្ទង់បំណុលដូចជាគាត់ផ្ដោតថាថ្ងៃណាមួយគាត់ប្រាក់ខែគាត់ខ្ពស់តំណែងគាត់សមរម្យដែរអញ្ចឹងគាត់អាចជិះឡានចាស់ឬក៏ម៉ូតូចាស់គាត់ត្រូវអាប់ក្រេតខ្លួនឯងឡើងអញ្ចឹងគាត់ក៏សម្រេចចិត្តនៅក្នុងការបង់រំលោះឡានបង់រំលោះម៉ូតូជាដើមអញ្ចឹងនៅពេលនោះគាត់គាត់ខិតខំចំណាយពេលស្ទើរតែមួយជីវិតរបស់គាត់ដើម្បីដោះស្រាយតែបំណុលបាទអញ្ចឹងនៅពេលនោះបើសិនបើយើងលុយយើងធ្លាក់ត្រឹមខ្ទង់បំណុលក៏យើងកម្រិតនៃ IQ របស់យើងផ្នែករ៉ាញ់ធំក៏ទៀតដែរអត់តន់ខ្ពស់ហ្មងឯងតែសម្រាប់បុគ្គលជោគជ័យឬអ្នកមានឫសភ័យដែលខ្ញុំរកឃើញហ្នឹងគឺលុយដែលគេរកបានគេដកដាក់ຕົកទ្រព្យមុនគេយកមកចាយបាទអញ្ចឹងទី1 priority ការដែលយើងចេះធ្វើ priority ទី1គឺយើងរកលុយបានទី2យកលុយយើងទៅដាក់ក្នុងຕົកទ្រព្យទី3យកសល់មកយកមកចាយហើយបន្សល់ពីការចាយនេះឬក៏ស្ទើរតែបន្សល់ពីការចាយនៅពេលដែលចង់ទិញបំណុលបែប priority មានថាទិញឡានទិញទូរស័ព្ទទិញអ្វីដែលទំនើបដើម្បីបង្ហាញពីភាពស៊ីវិល័យក្នុងជីវិតនឹងគេយកលុយដែលចេញពីទ្រព្យវិញឧទាហរណ៍យើងមានផ្ទះល្វែង10ល្វែងជួលអញ្ចឹងយើងចំណូលយើងមួយខែបាន10000អញ្ចឹងយើងចង់ទិញឡានតម្លៃ100000អញ្ចឹងត្រូវចំណាយពេលមួយឆ្នាំកន្លះនៅក្នុងការដែលយើងដកពីទ្រព្យនោះយកមិនសមរហូតដល់គ្រប់ចំនួនដែលយើងអាចទិញរបស់ដែលជាបំណុលបែបប្រណិតភាពនឹងបានទើបយើងសម្រេចចិត្តទិញអានោះគឺអ្នកមានគេធ្វើអញ្ចឹងមានន័យថាអ្នកមានក៏គេចង់ហឺហាដែរតែគាត់ថាគេមានវិធីសាស្ត្រក្នុងការគ្រប់គ្រងអារម្មណ៍គេបានល្អពីព្រោះនៅពេលដែលយើងអាចគ្រប់គ្រងអារម្មណ៍យើងបានល្អយើងក៏អាចគ្រប់គ្រងលុយយើងបានល្អបាទអញ្ចឹង IQ ផ្នែកអរញ្ញវត្ថុទី3គឺយើងវាស់អំពីចំនួនលុយដែលធ្លាក់ចុះក្នុងទ្រព្យអញ្ចឹងបើលោកស្រីលោកកនេះគាត់រកលុយបាន10000ដុល្លារហើយគាត់ធ្លាក់ក្នុងទ្រព្យបាន5000ដុល្លារគាត់ចាញ់លោកខដែលគាត់រកបាន10000ដុល្លារនេះតែធ្លាក់ចុះក្នុងទ្រព្យបានរហូតដល់9000ដុល្លារអញ្ចឹងអាការវិវត្តនឹងការឬចម្រើនរបស់បុគ្គលដែលគាត់រក្សាលុយបានច្រើនក្នុងទ្រព្យនោះគាត់នឹងទទួលបានជោគជ័យលឿនជាងយើងហើយក្នុងទ្រព្យនេះមិនមែនមានថាយើងយកលុយទុកចោលមកកន្លែងក្នុងទ្រព្យទេក្នុងទ្រព្យយើងចង់សម្ដៅលើការដែលយើងចំណាយលុយដើម្បីរៀនសូត្របន្ថែមអំពីចំណេះដឹងផ្នែករ៉ាញ់ធុកយើងដើររៀនពាក់ព័ន្ធជាមួយនឹង personal development ការវិស័យនៃការអភិវឌ្ឍខ្លួនឯងឬក៏យើងវិនិយោគនៅក្នុងវិស័យអចលនទ្រព្យវិនិយោគទៅលើវិស័យអ្វីផ្សេងៗដែលវាកើនលុយឲ្យយើងអញ្ចឹងណាអានឹងគេហៅថាទុកក្នុងទ្រព្យពីតែទ្រព្យមានយើងទិញអ្វីមួយយើងទិញវាហើយវាកើនលុយឲ្យយើងអានហៅទ្រព្យកាលណាវាទិញយើងទិញវាហើយវាបាត់លុយឲ្យយើងហើយវាធ្វើឲ្យយើងចំណាយបន្ថែមតែបំណុលអញ្ចឹងបងប្អូនត្រូវតែច្បាស់កន្លែងហ្នឹងពីព្រោះជីវិតយើងគឺយើងត្រូវតែធ្វើការបែងចែកឲ្យច្បាស់លាស់ពីព្រោះយើងមានពេលវេលាខ្លីហើយយើងបងប្អូនលោកស្រីក៏អត់ចង់ចំណាយពេលមួយជីវិតហ្នឹងដើម្បីត្រឹមតែធ្វើការហើយអត់មានឱកាសស្គាល់រសជាតិនៃពេលវេលាសេរីភាព 100% ក្នុងការដើរហើរសេរីភាពផ្នែកសតិអារម្មណ៍បាទដោយសារនៅសល់ពីចំណុចទៀតខ្ញុំសូមសង្ខេបជូនបាទទី4គឺពាក់ព័ន្ធជាមួយនឹងការវិនិយោគបាទពាក់ព័ន្ធនឹងការវិនិយោគការវិនិយោគលុយនេះគឺសំខាន់ណាស់បងប្អូនអញ្ចឹងបានវីដេអូថ្ងៃនេះយើងជួបជាមួយនឹងលោកឧបញ្ញាក៏ដូចជាលោកញ៉ាលុនដែលយើងនិយាយអំពីវិធីសាស្ត្រនៅក្នុងការដែលយើងប្រើលុយ10000ឬ20000 30000ណាឲ្យខ្លាយទៅជា1លានដុល្លារក្នុងរយៈពេល3ឆ្នាំបាទលោកឧបញ្ញាគាត់មាន case ជាច្រើនជារឿងជោគជ័យរបស់គាត់ផ្ទាល់ខ្ញុំបានទៅមើលដីរបស់គាត់ខ្ញុំបានជិះ
lan chấm muối cọt năng ở địa pì bạch ngay mưa khơi nhầm pì sẽ vào cọt hay cọt ban prạ pì bọt này sẽ thì muối muối này nhưng mưa khơi thái phiện chân này cho lại cọt phải cọt tính cứ tầm lấy tinh mà cà rế tạc lá cải thế này mạch ta tại bay pòn buồn pòn thế này à lấy dương thua cao với tầm lấy chỉ rúm cứ mạch ta lan rồi họ đòi hai học sập mơn là rồi còn lương tiền này hay ni thái cứ chia tập tang này cọt ban prạ của muốn bọt cọt nông cam prạ lối nhé bị prua cọt មានទស្សនៈវិស័យវែងឆ្ងាយគាត់មើលឃើញឱកាសជាងអ្នកទីនេះបង្ហាញថាគាត់មានចំណេះដឹងផ្នែករដ្ឋធបានខ្ពស់បាទពីព្រោះជោគជ័យវាកើតចេញពីការគិតរបស់យើងណាការមើលឃើញរបស់យើងមិនមែនជារឿងចៃដន្យទេបាទអញ្ចឹងចំណុចទី4ពាក់ព័ន្ធនឹងការវាស់ភាពឆ្លាតវៃផ្នែករដ្ឋធនេះគឺវាស់អំពីការដែលយើងប្រើលុយពីព្រោះមនុស្សមួយចំនួនគាត់យកលុយ3 4 5លានដុល្លារណាទៅយកចំណូលមួយខែ10000 20000ដុល្លារមានករណីខ្លះនៅខេត្តសៀមរាបនេះមានមនុស្សដែលយើងបានដឹងអំពីរឿងរបស់មនុស្សម្នាក់ណាគាត់ចំណាយលុយរហូត14លានដុល្លារដើម្បីគាត់ធ្វើសន្តាគារឲ្យដាក់ជួលមួយខែ4000ដុល្លារបងប្អូនគិតពិចារណាមើលបាទ4លានដុល្លារច្រើនមែនតើឲ្យយើងវិនិយោគហើយយើងបានចំណូលមួយខែ4000ដុល្លារគឺពិតជាតិចមែនតើបាទអញ្ចឹងមានន័យថាការដែលយើងខ្វះខាតចំណេះដឹងរ៉ៃធុកវាធ្វើឲ្យយើងអត់មានវិធីសាស្ត្រក្នុងការប្រើប្រាស់លុយផ្ពាល់លុយបានល្អអញ្ចឹងទី5គឺពាក់ព័ន្ធជាមួយនឹងការដែលធ្វើឲ្យប្រសើរឡើងពាក់ព័ន្ធជាមួយនឹងព័ត៌មានផ្នែកខាងរ៉ៃធុកគឺចង់សង្កដៅទៅលើអំពីការដែលយើងដឹងអំពីខ្លួនឯងរស់ក្នុងសម័យកាលអីមនុស្សជាច្រើននៅតែរស់នៅក្នុងសម័យកាលឧស្សាហកម្មគាត់នៅតែទាមទារចង់ឲ្យការដែលការធ្វើការហ្នឹងមានប្រាក់ខែច្រើនហើយមានជីវិតល្អប្រសើរដោយគាត់និយាយអំពីបញ្ហាសម័យកាលថាមុនបើសិនក្នុងគ្រួសារម្នាក់ហ្នឹងមានក្នុងគ្រួសារមួយហ្នឹងមានសមាជិកម្នាក់ធ្វើជាគ្រូបង្រៀនណាអញ្ចឹងគឺអាចចាប់បានក្នុងគ្រួសារទៅពីគ្រួសារបើសិនបុគ្គលណាម្នាក់គាត់គឺជាគ្រូបង្រៀនគេលើកកូនកំងឲ្យអញ្ចឹងការដែលគាត់និយាយអញ្ចឹងវាថាគាត់មិនមានចំណេះដឹងផ្នែករដ្ឋធទេគាត់ដើរអត់ទាន់សម័យកាលព្រោះគាត់កំពុងតែនិយាយអំពីសម័យកាលឧស្សាហកម្មទាំងឥឡូវនេះវាចូលសម័យកាលព័ត៌មានវិទ្យាឬក៏ហៅថាសម័យកាលចង្អុលដៃយើងប្រើចង្អុលដៃយើងអាចទាញអ្វីយើងចង់បាននឹងហ្នឹងគឺសម័យកាលនេះអញ្ចឹងការដែលលោកស្រីអត់ដឹងអំពីប្រវត្តិសាស្ត្រអត់ដឹងអំពីសម័យកាលធ្វើឲ្យយើងខ្សោយព័ត៌មានផ្នែករដ្ឋធទធ្វើឲ្យយើងដើរអត់ទាន់គេណាគេយកលុយទៅវិញយកក្នុងចលនាទ្រព្យយើងបែរជាលុយទៅដាក់នៅធនាគារណាអញ្ចឹងហើយយើងកំពុងថានឹងកើននៅអត្រាការប្រាក់ថ្លៃទៅជាអ្នកមានណាបាទអញ្ចឹងសម័យកាលនេះមិនមែនជាសម័យកាលយើងខំរៀនឲ្យបានខ្ពស់មានពិន្ទុល្អមានសញ្ញាបត្រខ្ពស់មានប្រាក់ខែច្រើនហើយរស់នៅជីវិតបែបល្អប្រសើរស៊ីវិល័យអត់ទេបាទសម័យកាលនេះបងប្អូនលោកស្រីនៅតែមានកម្រិតបែបហ្នឹងមានបងប្អូនលោកស្រីកំពុងរស់នៅក្នុងសម័យកាលឧស្សាហកម្មបើយើងចែកអំពីសម័យកាលរបស់មនុស្សមានសម័យកាលបបបាញ់ពេលនោះយើងចេះតែត្រឹមបបបាញ់ណាបាទគឺយើងអាចរកបានហើយបាទអត់មានយកលុយយកកាក់មកនិយាយទេសម័យហ្នឹងគឺមេកាត្រីងគាត់ថាមានឱកាសញ៉ាំមុនគេហើយមានប្រពន្ធច្រើនតែប៉ុណ្្នឹងឯងណាក្រោយមកទៀតសម័យកាលកសកម្មបាទយើងត្រូវចេះសាបព្រោះដាំដុះពីព្រោះនៅពេលដែលយើងត្រង់តែចេះធ្វើការងារកសកម្មទៅយើងអាចរកបានហើយក្រោយមកទៀតសម័យកាលឧស្សាហកម្មបាទគឺពាក់ព័ន្ធនឹងការកើតឡើងនៅរោគចក្រគ្រាសដែលសម័យកាលហ្នឹងគឺអ្នកដែលមានសញ្ញាបត្រខ្ពង់ខ្ពស់មានចំណេះដឹងអីហ្នឹងគឺគាត់អាចមានជីវិតល្អប្រសើរហើយបាទប៉ុន្តែឥឡូវនេះបងប្អូនលោកស្រីនាងកញ្ញាគឺយើងមិនមែនរស់ក្នុងសម័យកាលទេយើងរស់ក្នុងសម័យកាលព័ត៌មានវិទ្យាឬក៏សម័យកាល Digital Age អញ្ចឹងការដែលយើងមានចំណេះដឹងផ្នែកវិភពគឺធ្វើឲ្យយើងមានជីវិតល្អប្រសើរជាងអ្នកទេបាទដោយសារចំណុចទាំងអស់នេះខ្ញុំមិនអាចធ្វើការបកស្រាយជូនបងប្អូនបានអត់ទេបាទដោយសារមានវត្តមានដល់បុគ្គលដ៏សំខាន់ពីររូបទៀតដែលនឹងចូលខ្លួនមកនៅពេលឥឡូវនេះគឺខ្ញុំសូមធ្វើការណែនាំលោកអង្គការឡៃលុនតែគាត់គឺជាបុគ្គលម្នាក់មួយដែលមានកេរ្តិ៍ឈ្មោះល្អបាទហើយគឺជាបុគ្គលដ៏សំខាន់នៅក្នុងវិស័យអចលនទ្រព្យពាក់ព័ន្ធនឹងការអភិវឌ្ឍនិងធ្វើឲ្យមានការរីកចម្រើនតាំងរយៈពេលប្រហែលឆ្នាំមកហើយនៅពេលបច្ចុប្បន្ននឹងឯងបាទហើយគាត់នឹងចូលខ្លួនមកចែកជូនបងប្អូនអំពីអាកំបាំងមួយចំនួនពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់លុយបាទការប្រើប្រាស់លុយការវិនិយោគលុយឲ្យទទួលបានលទ្ធផលល្អប្រសើរសម្រាប់រយៈពេលខ្លីបាទសូមជឿនជួបជាមួយលោកអង្គការឡៃលុនបាទសូមជម្រាបសួរសម្តេចអាដាមលុយទៀវព្រមស្រីនិងបងប្អូនជនជាតិទាំងអស់ទីក្រុងនីតិមត្រីបាទមិញមិញនេះបានធ្វើការតាមដានជាមួយនឹងលោកនុតអកអំពីរបៀបក្នុងការប្រើប្រាស់ចំណេះដឹងរ៉ៃវត្ថុបាទឃើញថាបងប្អូនចូលរួមច្រើនហើយក្នុងគណៈពេលនេះជឿថាមានអ្វីដែលអាចផ្ដល់លក្ខណៈសំខាន់ជូនដល់បងប្អូនអ្នកគ្នាយើងកំពុងតែធ្វើការ live ផ្ទាល់ពីទីក្រុងកូខេត្តសំរៀបរបស់យើងដែលយើងបានសហការគ្នាហើយចងក្រងនៅវប្បធម៌សហការចាប់ដៃគ្នាដើម្បីធ្វើឲ្យប្រទេសកម្ពុជាមានការរីកចម្រើនជាពិសេសគឺតាក់ទងទៅនឹងចំណេះដឹងពាក់ព័ន្ធទៅនឹងការប្រើប្រាស់លុយបងប្អូនដឹងហើយថាការ
លុយហ្នឹងគឺបានផ្លាស់ប្ដូរតាំងពីឆ្នាំ1972មកម្ល៉េះគឺគេបានធ្វើការផ្លាស់ប្ដូរហើយការផ្លាស់ប្ដូររបបនៃការរស់ស៊ីដូចនេះដែរដោយលុនអត់បានធ្វើការចែកចាយអញ្ចឹងកាលពីមុនយើងនៅលក្ខណៈតែបែបធម្មជាតិយើងបរបាញ់ក្រោយមកទៀតមកជារបបកសិកម្មហើយបន្ទាប់ពីកសិកម្មមកយើងធ្វើជាលក្ខណៈឧស្សាហកម្មបន្ទាប់ពីឧស្សាហកម្មមកយើងជាលក្ខណៈបច្ចេកវិទ្យាអញ្ចឹងរដ្ឋថ្ងៃនេះគឺជាសម័យកាលមួយដែលបានផ្លាស់ប្ដូរច្រើនមកហើយប៉ុន្តែពេលខ្លះយើងគួរស្ដាយដែលបងប្អូនអស់គ្នាពេលខ្លះនេះយើងនៅក្នុងសម័យកាលឆ្ងាយមែនទែននៅសម័យកាលបុរាណមួយដែលយើងមិនអាចដើរទាន់គេឧទាហរណ៍ដូចជាសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកកាលពីមុនសហរដ្ឋអាមេរិកបានកសាងឡើងតាំងពីឆ្នាំ1780មកម្ល៉េះដែលដំណើរការមកនឹងការរីកចម្រើនមកដែលកសាងមកដោយលោកចចវ៉ាស៊ីនតោនកំពុងបំផុតហ្នឹងឯងក្រោយទៅធ្វើការផ្លាស់ប្ដូរយ៉ាងខ្លាំងនៅលោកមើលឃើញថានៅក្នុងសម័យកាលការផ្លាស់ប្ដូរនេះគឺមនុស្សត្រូវទៅធ្វើការផ្លាស់ប្ដូរអញ្ចឹងបើសិនជាមនុស្សអត់មានការផ្លាស់ប្ដូរទេគឺมันអាចទទួលបានជោគជ័យទេមុនដំបូងគឺតកតងទៅនឹងសម័យកាលឧស្សាហកម្មគឺប្រើប្រាស់មនុស្សច្រើនបាទប្រើប្រាស់មនុស្សច្រើនមែនទែនក្រោយមកទៀតគឺចំណាយគឺប្រើបច្ចេកវិទ្យាវិញដែលនេះគឺជាឱកាសមួយដែលសម្រាប់បងប្អូនគ្នាហើយនឹងឱកាសក្នុងការប្រើប្រាស់លុយអញ្ចឹងភាពឆ្លាតវៃក្នុងការដែលយើងប្រើប្រាស់លុយហ្នឹងយើងប្រើប្រាស់យ៉ាងម៉េចនៅក្នុងសម័យកាល Digital Age Digital Age គឺជាសម័យកាលចង្អុលដៃដែលយើងហៅថាធ្វើម៉េចឲ្យបានលឿនផងដែរអញ្ចឹងបើសិនជាបងប្អូនគ្នាពេលនេះដែលបងប្អូនគ្នាមានលុយបងប្អូនគ្នាគួរប្រើយ៉ាងម៉េចលុយដែលយើងរកបាននៅក្នុងពេលវេលាបច្ចុប្បន្នណាគឺជាលុយអ្វីដែលបងប្អូនអ្នកបានមកណាហើយយើងគួរប្រើវាយ៉ាងម៉េចយើងគួរតែទិញគេហៅថាបំណុលដែលជាសម្រាប់ដាក់ក្នុងផ្ទះរបស់យើងឬក៏យើងគួរតែទិញទ្រព្យដើម្បីដាក់នៅក្នុងផ្ទះរបស់យើងទូទៅនឹងឯងខ្លះនេះអញ្ចឹងភាពឆ្លាតវៃក្នុងការដែលយើងអាចប្រើប្រាស់បានគឺយើងត្រូវគិតថាលុយដែលយើងរកបានហ្នឹងយើងគួរប្រើវាយ៉ាងម៉េចនៅក្នុងជីវិតរបស់យើងនឹងឯងពីព្រោះមនុស្សរាល់ថ្ងៃហត់នឿយដើម្បីរកលុយរួចហើយហត់នឿយយ៉ាងខ្លាំងក្នុងការដែលយើងគ្រប់គ្រងលុយមិនបានល្អអញ្ចឹងទីបំផុតយើងពិបាកក្នុងការដែលយើងរកលុយកាក់ហ្នឹងចូលត្រឡប់មកផ្ទះវិញចំពោះខ្លួនឯងហ្នឹងឯងដែលខ្ញុំទៅធ្វើការជម្រាបជូនដល់បងប្អូនអស់គ្នាអញ្ចឹងការប្រើលុយដ៏ឆ្លាតវៃនៅក្នុងសម័យកាលពេលបច្ចុប្បន្នហ្នឹងគឺជាការប្រើប្រាស់លុយមួយដែលគេធ្វើការវិនិយោគទៅលើគម្រោងចំណេញលុយជាងយើងត្រូវបើសិនជាបងប្អូននេះយល់អធនីគាគឺមានន័យថាបងប្អូនទាំងអស់គ្នាគឺមិនឆ្លាតវៃទេបាទពីព្រោះនៅធនីគាបងប្អូននេះដាក់ចូលទៅនេះគឺបានការប្រាក់ទូទៅបំផុតដែលទូទៅនឹងឯងអញ្ចឹងបើសិនជាបងប្អូននេះមិនទាន់មានចំណេះដឹងតាក់ទងលេងនេះទេយើងកុំទាន់ប្រើប្រាស់វាក៏បានដាក់សិនក៏បានដែរជាគោលដៅរបស់យើងក៏ប៉ុន្តែគោលដៅដើម្បីឲ្យយើងឆ្លាតនោះគឺយើងត្រូវប្រឹងប្រែងរៀនសូត្រអំពីរបៀបក្នុងការប្រើប្រាស់លុយរបស់យើងហ្នឹងឲ្យវាធ្វើការបង្កើតលុយអញ្ចឹងគេអ្នកដែលមានអ្នកដែលជោគជ័យហ្នឹងគឺយកលុយរបស់គេហ្នឹងទៅធ្វើការវិនិយោគទៅលើខ្ទង់ទ្រព្យខ្ទង់ទ្រព្យគឺមានន័យថាអាជីវកម្មដែលយើងមានអាជីវកម្មចំណេញឬក៏យើងអាចចូលហ៊ុនជាមួយនឹងក្រុមជោគជ័យរបស់មិត្តភ័ក្តិបងប្អូនរបស់យើងឬក៏ទៅកាន់ក្រុមផ្សេងផ្សេងទៀតដែលកំពុងតែធ្វើនៅក្នុងប្រតិកម្មជីវរបស់យើងជាពិសេសគឺក្រុមអចលនទ្រព្យក្រុមអចលនទ្រព្យគឺជាគម្រោងមួយដែលអាចជួយបងប្អូនចំណេញលុយបានច្រើនឲ្យតែបងប្អូនអត់មានចំណេះដឹងច្បាស់លាស់ពីកន្លែងហ្នឹងអចលនទ្រព្យគឺជាប្រភេទអាជីវកម្មមួយដែលអាចយកលុយយើងចាប់ពី3000ដុល្លារ4000ដុល្លារដែលយើងមានហើយយើងយកទៅធ្វើការវិនិយោគហើយវាអាចកើនឡើងក្នុងមួយឆ្នាំពី 100% 30% 40% រហូតដល់ខ្ទង់ 1000% បើសិនតែយើងមានចំណេញវាច្បាស់អញ្ញារីរ៉ូពេលបច្ចុប្បន្នក៏ដូចជាសិទ្ធិលើពិភពលោកបានคลายខ្លួនទៅជាអ្នកជោគជ័យអាចរណទ្រពមានបងប្អូនជាច្រើនខ្លះនៅប្រទេសកម្ពុជារបស់យើងបាទបង្កើតជាធនាគារបង្កើតជាមីក្រូហិរញ្ញវត្ថុក៏ប៉ុន្តែភាពជោគជ័យរបស់គាត់មិនមែនជោគជ័យដោយសារការប្រាក់នោះទេគឺជោគជ័យដោយសារគាត់ទៅយកលុយទាំងអស់ដែលគាត់ប្រមូលដើមទុនបានណាពីអ្នកដតីហ្នឹងទៅវិនិយោគជាមួយនឹងខ្ទង់អាចរណទ្រពបាទតួនាទីរបស់ផងដែរអញ្ចឹងអាចបើមុខរបរបែបធនាគារឬក៏មីក្រូហិរញ្ញវត្ថុប៉ុន្តែគាត់បែបជោគជ័យក្នុងឆ្នាក់ទ្រពអញ្ចឹងមានន័យថាបើសិនជាការប្រើប្រាស់លុយដ៏ច្រើននៅក្នុងឆ្នាក់ទ្រពដែលមានការរីកចម្រើនបែបនេះគឺយើងត្រូវប្រឹងប្រែងរៀនសូត្រវាសិនមុននឹងធ្វើការវិនិយោគឲ្យបានច្រើនអញ្ចឹងខ្ញុំអនុវត្តការងារនេះរយៈពេលចូល4ឆ្នាំហើយ3ឆ្នាំ4ឆ្នាំដែលយើងប្រឡូកហើយរាល់ថ្ងៃនេះកំពុងតែ
thưa ca giang sắc cam đồng với thưa ca plak đô thì xài cho nạn trộm ca đi chứng khoán trong khi hà ca biết dụ chúng môi nâng mụ đồ bò mới nít cứ vì miền ca cần lên đó phút đó chính sách chúng rô bọc nhóm tốn cứ mở rồi rồi phay phía rồi nơi nông dựa về pram của mùi khải mình mà chân nằm nơi tế cứ cổ rôn khá dương thưa ca lộ dựa về tầm tầm khai ông cổ rôn khá dương lộ dựa về mùi khải cổ rôn khá dương lộ mùi chân nằm cổ rôn thông thông hay vì tụ phòl cầm rai trên này như hốt đó pram của mùi phía rồi nó đã gọi là đời dài kế dương miền chùm niên để thưa ơi chỉ một cam mới đi chẳng hạn trước bờ sân chỉ cam biên dội cho mùi đường dài cho nó tốt chỉ ở cam mũi để vào bồn thì miền chết chặn với đi cam para lôi nữa hẹn ở bồn thì mình prom cất hay rin sốt thì bị say này ở bàn lò và xá hãy vô lôi để vào bồn hiện tại cần đi kia dùng người cứ biên dội từ lời cho nó tốt chỉ mỗi đường cùng prom chụp cháy hãy nâng vô lôi để vào bồn thì ở bồn bồn cháy vô một thứ cam biên dội cho mọi cho nó tốt với lấy nick cứ chịu cả mũi để bom bồn thì ai thu cạp chả là lớn vĩnh tụ từ hoàng đài nó có nong khai sâm riếp có đôi chỉ công cá nghiệp bọc nhóm để nơi thì công nong với miền lộ nôn ao để miền công hôn blue sky để tụ tuần vịnh vô nằm cả đợt non mình xài cho nó tốt miền cá để chấm rán tụ từ nằng ấy nơi sâm riếp miền nhóm nằng lộ upa nhá để dựng bàn riếp chom nằng cá chia cái hào thà ti tăng mũi để ai đó là các hệ bọc bồn này vô lùi đầu này một bọc bạc cho mùi nồng xay nữa hay ai khai thì chìm chạm cho nạ thuộc hay nâng ai thôi ơi lùi bọc bồn này nó chạm với để thôi ca đồng bày bọc bồn này bọc sân chí bọc bồn này chi hiêm tờ rô lối bọc bồn này nâng bị bạc tới bọc sân chí ơi lùi chi hiêm bằng cận lối hay một bọc bạc bồn này vĩnh anh ấy chịu ca mùi để lọ bọc hót xâm rập bọc bồn này bọc bạc ngày này nếu cứ chỉ ở với để trong trong thời ca chìm riệp chun đỏ bỏ buồn học này khay khay hay giờ những thời ca tạm đàn chìm mùi những ca lay bỏ lụm nón o bỏ nhom bỏ lụm upa nhá hay những công càng gì dương bình tòm tổ tiết đồng bày thời ca sĩ xa tịch tịch của vô nhom chưa chịu tháp bờ sân thì dương lay chớn bỏ buồn hiệp bị bại an miên pe lìa chừng này chờ họ đài nhá thứ tiên nếu trong những nền nom lụm upa nhá cứ chỉ tháp phần lực rộng lý than tế cho thông chiếc than su trao con để lộ bán thư cạp bằng cợt mà đòi rụp lộ tổ hoàng đáy vì cả lệnh mũi để hào thà sát ở lâu khai chi tiêu rộng lý than mũi để mình cao công trô tu tiền và tìm cảm chìa bỏ dưới đối hốt đó cạp tế hoàng đáy để bỏ bồn chuyển định chuẩn một lên tràn hay cả lệnh chi cả lệnh mũi để bán chui phụi ơi à rom rồi bỏ chỉ rồi bỏ dưới miền ca lõ hay miền sông hiệp lõ còn lại chỉ còn lại mũi đây phụi ơi bong phôi nó thì ai chọn đây cũng sản bàn lỗ của nhá có chia kệ này dụa này cầm hôn trao cột cù lên chụp chơi phòng đá để rụ rụ bàn bỏ ở rom từ lưới cạn vội từ lưới sai cạn cắm một nòng kệ xương riếp cạn vội từ lưới sai tia chó hay lưới sai đầy thuốc lì tọt không nực nòng tập bòn trao cột nâng để rụ rụ bàn tinh hay lưới cao vị dụ trên pe lê lớn nhất cứ chỉ pe lê mũi để rụt lộn thôi cả lụa đang chạy chai chun vào đó bằng bồn chỉ bỏ tặng óc để ai biết được cả phòng này hay rụt lốp có chia kiện dụ này crom hôn amazing tour đây chỉ crom hôn test cho crom hôn tour nó còn hệ sinh liệu bao nhiêu là miền ca cầm trâu chỉ chân chân nằm một hai phòng này nâng anh hay đây ao chung một quạt mũi tiện nó cứ chỉ sẽ thay chân nạo thuộc nó còn tầm bòn sinh liệu bằng cầu chip xe cứ bảy thằng cả đại rụt lộ miền đây chờ những kế rồi hốt đọc tông và dương rộp thì chúng luôn trộp tới pram của mùi liên ở lại nó để dương thư cảm bệnh tranh tạo lọc tự bình để chúng ta có mọi khác về lý dục vì bọn phụ này ai chụp cho mùi nâng rụt lộ ưu bà nhà hoàng đại bạn xong chơi anh chụp của bạn số sử dạy bọn phụ này trong chúng ta ưu bà nhà thì thập bản nực rung ni thàn tế cho thơm chia trái cốt nằm bên trong ngày ประมาณ 24 กิโลเมตรข้างเชียงเชียงของการกรองซิมเรียบที่รมนิทานเดินเพียวตะกำซานมาปอนตะปีปอนเนี่ยที่เรียนรัฐไงในจังสัปนาเชียงโจปีปอนเนี่ยเชียงขนมถังไงบ่าให้ไปปัจจุบันดมอนที่มีการริจมรันชราอ้นลอยซาเวียมีการเข้าพลายกาปีบุญรำชนะมนต์กาปีบุญชนะมนต์เพียวเตจอมากำซานตรมแต่มือใครประหารมารวยเนี่ยเป็นปัจจุบันการล้างตะดอนมาแข่บุญตะประเมินเนี่ยน้องมาแ
ហើយមួយឆ្នាំប្រហែលជា50ទៅ60ម៉ឺននាក់ក្នុងមួយឆ្នាំបាទអញ្ចឹងតំបន់នេះគឺជាតំបន់ដែលសំខាន់ដែលមានសក្តានុពលទេសភាពល្អគាត់ជុំវិញហើយទេសភាពជួរភ្នំកូលែនដ៏ស្រស់បំព្រងបឹងទឹកថ្លាឆ្វេងហើយនៅតាមបណ្ដោយផ្លូវទៅភ្នំកូលែនបន្ទាយស្រីបឹងមាលាតំបន់អង្គរដែលចំណាយពេលត្រឹមតែ20ទៅ30នាទីក្នុងការបើកបរទៅក្នុងតំបន់នេះពេលកាលពី4ឆ្នាំមុនដីនៅតំបន់នេះតម្លៃត្រឹមតែ1ការ៉េ1ទៅ2ដុល្លារហើយពេលបច្ចុប្បន្នបានកើនឡើងរហូតដល់50ទៅ100ដុល្លារទៅតាមទីតាំងអញ្ចឹងពេលបច្ចុប្បន្នជាឱកាសសម្រាប់បងប្អូនធ្វើការវិនិយោគលើដីធ្លីក្នុងតំបន់នោះដោយសារមានគម្រោងថៃកែប៊ុនតិកសន្តាគារជាច្រើនដែលនឹងគ្រោងទៅសង់ផ្ទះលំហែកាយរមណីយដ្ឋានកែឆ្នៃសួនកំសាន្តកន្លែងវាយកូនគោលកន្លែងអាងហែលទឹកភោជនីយដ្ឋានកន្លែងកីឡាទេសចរជាពិសេសទីក្រុងទេសចរដែលសំខាន់នៅប៉ែកខាងកើតក្រុងសៀមរាបបាទដោយសារតំបន់នោះមានប្រភពទឹកគ្រប់គ្រាន់ហើយងាយស្រួលក្នុងការបើកបរទៅតំបន់ទេសចរដទៃទៀតដូចជាភ្នំកូលែនបន្ទាយស្រីបឹងមេលាបាគងជាដើមហើយថ្ងៃនេះខ្ញុំសូមចែករំលែកបទពិសោធន៍ខ្លះដោយសារការធ្វើចំនួនគឺសំខាន់គឺត្រូវមានចក្ខុវិស័យវែងឆ្ងាយត្រូវចេះមើលបញ្ហាជាឱកាសបាទហើយត្រូវចេះសិក្សាពីបញ្ហាចំណងនិងតម្រូវការព្រោះភាគច្រើននៃបងប្អូននៅក្នុងខេត្តសៀមរាបក៏ដូចជាខេត្តដទៃដែរជាទូទៅចុងសប្តាហ៍តែងតែចង់លំហែកាយជាមួយទេសភាពបឹងភ្នំហូបម្ហូបអាហារម្ហូបស្រែឆ្ងាញ់ឆ្ងាញ់ជួបជុំគ្រួសារមិត្តភ័ក្តិដើម្បីបំបាត់ stress ទុកកង្វល់ដើម្បីមានរក្សាចំណងមិត្តភាពក្រុមគ្រួសារញាតិមិត្តឲ្យបានយូរអង្វែងហើយជាផ្នែកមួយនៃការជំរុញអារម្មណ៍ឲ្យកាន់តែជោគជ័យបន្ថែមទៀតនៅក្នុងជីវភាពប្រចាំថ្ងៃអញ្ចឹងថ្ងៃអនាគតទៅតំបន់រមណីយដ្ឋានទេសចរធម្មជាតិត្រៃកោដនេះនឹងក្លាយទៅជាតំបន់ទីក្រុងទេសចរយ៉ាងសំខាន់ដែលជាឱកាសសំខាន់សម្រាប់បងប្អូនត្រៀមធ្វើការវិនិយោគព្រោះជាទូទៅដីធ្លីនៅក្នុងតំបន់នេះកើនឡើងពី200ទៅ 300% ក្នុងមួយឆ្នាំបាទជាក់ស្ដែងដោយដីធ្លីដែលខ្ញុំបានទិញកន្លងមកជាទូទៅខ្ញុំបានទិញ4ទៅ5ខែ4ទៅ5កន្លែងជារៀងរាល់ខែហើយដីធ្លីមួយចំនួនដែលខ្ញុំបានទិញក្នុងតម្លៃ2ទៅ30000ដុល្លារបានកើនឡើងរហូតដល់800000ទៅ100000ដុល្លារបាទហើយដីធ្លីមួយចំនួនដែលយើងនឹងធ្វើការដាក់លក់សម្រាប់បងប្អូនគឺជាដីធ្លីដែលនឹងមានការកើនឡើងបន្តទៅមុខទៀតព្រោះអាចសាងសង់ជាសួនលំហែកាយរមណីយដ្ឋានកែឆ្នៃភោជនីយដ្ឋានរីសតហើយនឹងការរៀបចំសេវាកម្មអេកូទេសចរផ្សេងៗផងដែរបាទអញ្ចឹងបងប្អូននឹងមានឱកាសជួបខ្ញុំនិងក្រុមការងារដៃគូសហការរបស់ខ្ញុំគឺលោកនួនអកបាទជាស្ថាបនិក Blue Sky Realty Group បាទហើយនឹងលោកឡៃលុនអគ្គនាយកក្រុមហ៊ុនអង្គរ Domain Realty បាទយើងនឹងបានជួបគ្នាឆាប់ហើយនឹងជួបគ្នាញឹកញាប់ដើម្បីចែករំលែកបទពិសោធន៍តទៅមុខទៀតហើយដើម្បីឈានទៅរកការជោគជ័យទាំងអស់គ្នាបាទបាទសូមអរគុណបាទបាទពិតជាល្អមែនទែនបងប្អូនថ្ងៃនេះជួបជាមួយនឹងវត្តមានដ៏សំខាន់របស់លោកអញ្ញាឡៃលុនក៏ដូចជាបងឧបញ្ញាដែលគាត់គឺជាបុគ្គលម្នាក់ដែលទទួលបានជោគជ័យជាពិសេសខ្ញុំមានការពេញចិត្តយ៉ាងខ្លាំងចំពោះគាត់ពីព្រោះគាត់ជាមនុស្សម្នាក់ដែលមានទស្សនៈវិស័យវែងឆ្ងាយបាទបានកែប្រែមុខមាត់តំបន់បឹងរមណីយដ្ឋានបឹងត្រាកុតដែលជាបឹងធម្មតាខ្លាយទៅជាបឹងមួយដែលខ្លាយជាតំបន់ទេសចរដែលមានភ្ញៀវទេសចររាប់ពាន់អ្នកក្នុងមួយថ្ងៃចូលទីនោះបាទហើយកំពុងមានការអភិវឌ្ឍបន្ថែមពីព្រោះនៅពេលបច្ចុប្បន្ននេះយើងបានបង្កើតគម្រោងមួយគឺគម្រោងពាក់ព័ន្ធជាមួយការអភិវឌ្ឍទីក្រុងបាទឋានសួគ៌ត្រៃកុតដែលយើងនឹងចំណាយទុនវិនិយោគអស់ច្រើនលានដុល្លារមែនទែនបាទហើយក្នុងពេលឆាប់នេះផងដែរបងប្អូនលោកស្រីដែលមានដំណងចង់ជួបជាមួយខ្ញុំបាទនួនអកក៏ដូចជាលោកឧបញ្ញាណាក៏ដូចជាលោកអង្គាឡៃលុនបាទកម្មវិធីជាបន្តបន្ទាប់របស់យើងគឺនៅថ្ងៃទី16នេះគឺយើងមានចំនួនច្រើនពេកគឺពេញហើយបាទអញ្ចឹងបងប្អូនលោកស្រីដែលចង់ជួបជាមួយពួកខ្ញុំគឺអាចទៅជួបនៅថ្ងៃទី22 23នៅកាហ្វេរតនគិរីដែលមានវត្តមាន
ស់ខ្ញុំនិងលោកឧបញ្ញាជាពិសេសគឺបងប្អូនដែលចង់ដឹងអំពីអាកំបាំងបាទពាក់ព័ន្ធជាមួយនឹងការវិនិយោគលុយប្រើប្រាស់លុយ 20,000 ដុល្លារអីហ្នឹងឲ្យខ្លាយទៅជា 1,000,000 ដុល្លារក្នុងរយៈពេល3ឆ្នាំហ្នឹងបាទគឺបងប្អូនជួបជាមួយនឹងលោកដោយសារវត្តមានរបស់លោកពិតជាជួយឲ្យបងប្អូនមានដឹងអំពីវិធីសាស្ត្រក្នុងការប្រើប្រាស់លុយជាពិសេសគឺពាក់ព័ន្ធជាមួយនឹងការមើលឃើញវែងឆ្ងាយបាទទោះទីអំពីមានទស្សនៈផ្សាយវែងឆ្ងាយអាចទស្សនាអំពីអ្វីដែលកើតឡើងក្នុងពេលអនាគតជាក់ស្ដែងគឺគាត់បានវិនិយោគដីខ្លះគាត់ទិញទៅក្នុងតម្លៃ 20,000 ទី 15,000 ហ្នឹងឡើង 50,000 ឬក៏លើសនឹង 1,000,000 ជាងអញ្ចឹងណាហើយគាត់មានចលនាគ្របច្រើនមែនទែននៅខេត្តសៀមរាបនេះបាទជាពិសេសនៅតំបន់ខាងកើតខេត្តតែម្ដងហើយក៏ដូចជាជួបជាមួយនឹងវត្តមានរបស់លោកអញ្ញាឡៃលុននៅថ្ងៃទី5ទី6ខែក្រោយហ្នឹងខែ11ហ្នឹងបងប្អូននៅក្នុងកម្មវិធីផ្ដល់សិទ្ធិបាទហើយនៅក្នុងចុងខែ12នេះយើងក៏នឹងរៀបចំកម្មវិធីជាច្រើនទៀតជាពិសេសគឺយើងនឹងធ្វើដំណើរទៅប្រទេសកូរ៉េខាងត្បូងនៅចុងខែ12ទៅខោតដល់នៅរៀងរាល់សប្តាហ៍បងប្អូនដែលធ្វើការទីនោះអាចជួបជុំជាមួយខ្ញុំបានបាទយើងនឹងណាត់ពេលវេលាបាទហើយនៅទីកន្លែងហើយចុងខែ1យើងនឹងរៀបចំកម្មវិធីយ៉ាងធំមួយនៅប្រទេសកូរ៉េខាងត្បូងផងដែរបាទសម្រាប់ពេលនេះដោយសារវាឆ្ងាយហើយដែរហើយសូមរំលឹកម្ដងទៀតសម្រាប់បងប្អូនដែលចង់ជួបខ្ញុំនិងលោកឧបញ្ញាបាទជួបគ្នានៅថ្ងៃទី22 23នៅកាហ្វេរតនគិរីបាទអាចតាក់ទងជាមួយសុភ័ក្រគាត់កំពុងតែសកម្មក្នុងការចុះឈ្មោះជាបន្តបន្ទាប់បាទហើយក៏ដូចជាចង់ជួបជាមួយនឹងលោកអង្គញ៉ាឡៃលុនគឺថ្ងៃទី5ទី6ក៏ដូចជាវត្តមានរបស់ speaker របស់យើងដែលមានលោកអង្គញ៉ាជ័យដែននិងលោកសវណ្ណរិទ្ធក៏ដូចជាលោកប៊ូនសុងដែលគាត់គឺជាជនជាតិម៉ាឡេស៊ីដែលគាត់មានចំណេះដឹងផ្នែកខាងវិទ្យាសាស្ត្រនៃពាក់ព័ន្ធជាមួយភាពជោគជ័យរបស់បុគ្គលម្នាក់ណាបាទសម្រាប់ពេលនេះខ្ញុំបាទលោកអកក៏ដូចជាលោកឧបញ្ញាក៏ដូចជាលោកញ៉ាឡៃលុនសូមជម្រាបលាសូមអរគុណ